មេដឹកនាំកូរ៉េខាងជើងនាមកូនស្រីទៅចូលរួមពិធីយោធាដធំមួយមេដឹកនាំកូរ៉េខាងជើងលោក கி មចឹងអ៊ុនបានអួតសាសាអំណាចមិនអាចទប់ទល់បាននៃกองយោធាប្រដាប់ដោយអាវុធនុយក្លេអ៊ារបស់លោកនៅពេលលោកជូកពលទាហានជាមួយនឹងកូនស្រីដើម្បីកាត់សម្គាល់គូកំណត់បង្កើតយោធាកូរ៉េខាងជើងនេះបាទតាមការផ្សាយរបស់សារព័ត៌មានរដ្ឋកាលពីថ្ងៃពុធការនាំកូនស្រីនិងភរិយាទៅជួបមេមត់នេះកើតឡើង ចម្ប៉ាលមានសញ្ញាថាក៏ជំជឿក compung ធ្វើព្យុះហាយត្រាយោធាដរធំមួយនៅក្នុងរដ្ឋធានីព្យុងយ៉ាងកលែងដែររបបកុំមូនីសបង្ហាញសព្វីវុតសេរីចុងក្រោយនៃកម្មវិធីសព្វីវុតនៃកលីអាររបស់ខ្លួនដែលក compung បង្កការព្រួយបារម្ភពីប្រទេសក្បែរខាងរួមទាំងសហរដ្ឋអាមេរិកទីភ្នាក់ងារសារព័ត៌មានកណ្ដាលកូរ៉េបាននិយាយថាលោកគីមបានទៅជួបពួកនេតីហានក្នុងកងតបប្រជាជនកូរ៉េជាមួយនឹងកូនស្រី ក្រមឹកលោកផ្ដោសន្តរកថាលើកទឹកចិត្តមួយទៅកាន់ពលទាហាននៅវិធីទទួលទានអាហារមួយដោយ ਲੋ កបានសរសើរពួកគេចំពោះការធ្វើអយុធ្យាក្រៃខាងជើងរងមមបំផុតនៅក្នុងលោកទោះមានការលំបាកនៅខាងក្រៅដំណានេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកបើកកិច្ចប្រជុំមួយជាមួយនឹងមេតោកម្ពុជានិងអភិវនីវឲ្យពង្រឹងការធ្វើសម្អាតប្រយុទ្ធតាមបីពង្រឹងការត្រៀមធ្វើសង្គ្រាម បាទចំពោះអតបតពរមីនេះដែរសូមជ��តតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្របលា